ស្សនីយជនជាទីមេត្រីបើតាមការចេញផ្សាយដោយទីភ្នាក់ងារស្ថាបត្យកម្មវៀតណាមនាថ្ងៃទី9ខែកញ្ញាឆ្នាំ2022បានឲ្យដឹងថាក្រសួងស្ថាបខាភិបាលវៀតណាមបានបន្តរកឃើញករណីឆ្លងជំងឺ COVID-19 ថ្មីថ្មីចំនួន3649ករណីនៅក្នុងរបាយការណ៍នាថ្ងៃសុក្រសប្តាហ៍នេះក្រសួងសុខាភិបាលវៀតណាមនៅថ្ងៃសុក្របានប្រកាសរកឃើញករណីឆ្លងថ្មីៗនៃជំងឺ COVID-19 ចំនួន3649ករណីបន្ថែមទៀតនៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មានវៀតណាមនៅថ្ងៃទី9ខែកញ្ញាឆ្នាំ2022ទោះជាយ៉ាងណានៅក្នុងរបាយការណ៍នៅថ្ងៃសុក្រនេះដែរវៀតណាមពុំបានរកឃើញករណីអ្នកស្លាប់ថ្មីបន្ថែមនោះទេដោយគិតត្រឹមថ្ងៃទី9ខែកញ្ញាឆ្នាំ2022វៀតណាមមានករណីឆ្លងជំងឺ COVID-19 សរុបនៅទូទាំងប្រទេសចំនួន 11,435,472 នាក់នៅក្នុងនោះគឺមានអ្នកជំងឺដែលជាសះស្បើយមានចំនួន 10,275,977 នាក់និងអ្នកស្លាប់សរុបគឺមានចំនួន 43,126 នាក់